បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងជម្រាបជូនពីវិធីដើម្បីធ្វើយ៉ាងណាដើម្បីលាងជាតិពុលនៅក្នុងរាងកាយបាទបាទនេះជាតែខ្មែរមនបាទតែខ្មែរមននឹងគឺមានតួនាទីជួយលាងជាតិពុលបាទមានបញ្ហាដុំគីតិចតួចឬមានបញ្ហាកោសិកាមហារីកបាទវាអាចជួយបំផ្លាញបានបាទចុះតែនេះក៏វាមានតួនាទីជួយប្រសាទជាពុះក្នុងរាងកាយយើងដែរបាទទី2បងប្អូនមានខ្លាញ់ក្នុងសរសៃឈាមខ្លាញ់ក្នុងខ្លាញ់រំលេចដងនិងខ្លាញ់ក្នុងសរសៃឈាមគូក្បាលបាទហើយវាជួយនឹងការពៀសឆ្អឹងមួយចំនួនដែរបាទប្រសិនបងប្អូនដែលមានតើមានបញ្ហាពុកឆ្អឹងស្ពតឆ្អឹងក៏វាជួយដែរបាទជួយមួយផ្នែកដែរបាទឥឡូវនេះខ្ញុំចាប់ផ្ដើមបន្តពីវគ្គមុនបាទតើសរសិនទឹកនេះខ្ញុំនៅប្រើពេតាឌីនបន្តទៀតតើទឹកនេះអាចទឹកនឹងខ្លាចជាទឹកពណ៌សឬអត់បាទអញ្ចឹងបើសិនបើយើងបានរៀងជាតិពុលនៅក្នុងរាងកាយមួយរយៈឧទាហរណ៍យើងប្រើវារយៈពេល3ខែអញ្ចឹងក្នុងម្ឡងពេល3 4ខែទៀតបងប្អូនចាំលាងចិត្តពុលម្ដងទៀតក៏បានឬឆ្នាំឬកន្លះឆ្នាំក្រោយបាទនេះវាជួយការពារសុខភាពបងប្អូនមួយផ្នែកដែរបាទឥឡូវខ្ញុំចាប់ដើមប្រើពេតាឌីនបាទចាក់ទៅចូលទៅក្នុងដបទឹកដែលមានអង្គពណ៌សនេះបាទបាទបងប្អូនឃើញកតែខ្ញុំបសោតជូនបងប្អូនហើយបាទបាទនេះអង្គពណ៌សបាទឃើញបងប្អូនឡើងសឃើញអង្គគឺសធម្មតាមុនអង្គនេះគឺមានពណ៌ខ្មៅបាទឥឡូវយើងចង់ដឹងថាចាក់ពេតាឌីនបន្តទៀតតើទឹកនៅតែសអត់ឬទឹកទៅជាទឹកពណ៌ខ្មៅតដែរបងប្អូននឹងចាក់ដើមបន្តបាទខ្ញុំនឹងចាក់ពេតាឌីនបន្តទៀតបាទបាទខ្ញុំចាក់ពេតាឌីនមកតទៀតបាទឃើញទេចាក់ពេតាឌីនមកតទៀតបាទអញ្ចឹងវានៅតែពណ៌សដែរឥឡូវខ្ញុំចាក់ចូលដបទឹកនេះម្ដងបាទខ្ញុំចាក់ចូលទឹកដបទៅនេះដបទឹកសតបាទបាទបាទបងប្អូនឃើញទេបាទឃើញទេបាទឃើញខ្ញុំក្លុកឲ្យផនបាទឃើញទឹកខ្លាចទឹកវាពណ៌នេះបាទក្រមព្រឿងព្រឿងហើយខ្ញុំចាក់បន្តិចផងឥឡូវខ្ញុំចាក់បន្តទៀតបាទចង់ដឹងថាបាទបាទឃើញបងប្អូនបាទឃើញបាទឥឡូវខ្ញុំចាប់ដើមចាក់ទឹកចូលទៅក្នុងទឹកដែលមានប្រើវីតាមីន C ហើយមានអង្គពណ៌សនេះរួចហើយបាទអញ្ចឹងខ្ញុំចាក់ហើយបាទតើទឹកនោះគឺនៅសតាលើនេះបាទបាទកន្លុកទៅគឺមានពពុះមានជាតិពុលបាទឃើញបាទបើទឹកយើងធម្មតាអត់មានជាតិពុលខ្លាំងទេបាទនេះជាទឹកសតធម្មតានេះបងប្អូនឃើញទេអត់មានទេឃើញទេបងប្អូនឃើញទេបាទឃើញបងប្អូនឃើញទេបាទវាអត់មានជាជាតិពុលទេបាទបងប្អូនឃើញទេបាទបាទឃើញទេបាទឃើញទឹកនេះមានពពុះហ្នឹងឃើញទេ
នេះជាទឹកទឹកសយោរបស់យើងតែបាទទឹកសយោរមានប្រភេទទឹកសតទេទឹកសយោរយកពីសយោរមកបាទបាទឃើញអត់មានពពុះទេបាទបាទទឹកសយោរបស់យើងបាទមិនមែនទឹកសតទេគឺទឹកសយោរបាទអានេះក៏ទឹកសយោរដែរប៉ុន្តែខ្ញុំប្រើពេតាឌីនចូលពេកឡុកទៅបងប្អូនឃើញពពុះវាឃើញទេបាទអញ្ចឹងបានថាវាមានជាតិពុលបាទវាមានមេថ្នាំនៅក្នុងនឹងបាទអញ្ចឹងបើសិនបើយើងហូបចូលក្នុងរាងកាយរបស់យើងគឺធ្វើឲ្យរាងកាយយើងចុះខ្សោយបាទនឹងបើសិនបើរាងបើសិនយើងហូបចំណីអាហារបន្លែផ្លែឈើដែលមានជាតិពុលបាទឥឡូវខ្ញុំចាប់ផ្ដើមចាក់ឃើញបងប្អូននៅពុះទៀតបាទអានេះក្លុកដូចគ្នាឃើញទេបាទអត់មានពុះទឹកទៅនេះគឺទឹកតលេសតណាបងប្អូនទឹកសយោយើងឯងបាទបាទរូម៉ានីទេបាទអញ្ចឹងបងប្អូនឃើញមើលពីហ្នឹងឃើញខុសគ្នាបាទមួយអត់មានពពុះមានពពុះបាទបើថាមានពពុះហ្នឹងគឺមានជាតិពុលច្រើនបាទជាតិពុលមានជាតិពុលនៅក្នុងទឹកបាទឥឡូវខ្ញុំចាក់ចូលហើយបាទខ្ញុំចាប់ដើមចាក់ចូលហើយបាទព្រោះយ៉ាងណាក៏ទឹកហ្នឹងក៏អត់ក៏ពណ៌ក្រហមពណ៌រៀងក្រហមនេះដែរបាទបាទចាក់ធ្វើម៉េចក៏នៅតែសដែរបាទព្រោះនៅរាងកាយរបស់យើងយើងប្រើប្រសាទជាតិពុលលាងជាតិពុលហើយបាទអញ្ចឹងអង្គរនៅតែពណ៌សដដែរទេបងប្អូនបាទចាក់ម៉េចក៏ដោយចាក់ម៉េចក៏ដោយក៏នៅតែពណ៌សបាទបាទនៅតែពណ៌សបាទនេះពណ៌សឥឡូវខ្ញុំចាក់មកនៅប្រភេទតែបាទខ្មែរមូនវិញបាទបាទតែចាក់ទៅវានៅពណ៌អីទៀតខ្ញុំចាក់ចូលជូនបងប្អូនបាទបាទបាទព្រោះតែវាចំនួនតិចទេតែទឹកនេះវាចំនួនច្រើនឥឡូវយីប្រែពណ៌ឃើញបងប្អូនឃើញឃើញប្រែពណ៌ហ៎សុសបោពណ៌តែគឺនៅដដែលតែសបោពេកាឌីនពណ៌នេះគឺវាសាបអស់ហើយបាទអញ្ចឹងវាសាបអស់ហើយបាទអញ្ចឹងតួយើងចាក់តែចូលទៅតែនេះចូលទៅដែរបាទទេក៏នៅមិនសាបដែរបាទអញ្ចឹងបើថាតែនឹងគ្មានជាតិពុលទេបាទយើងធ្វើពិធីមិនក៏ដោយឲ្យតែយើងរៀបការយើងបានលាងជាតិពុលប្រសាព្រៀងក្នុងរាងកាយហើយក៏សុខភាពរបស់យើងក៏ល្អជាងអ្នកដែរមិនដែរធ្លាប់លាងជាតិពុលបាទមិនដែរលាងជាតិពុលបាទអញ្ចឹងបើសិនណា3ខែយើងលាង3ខែយើងប្រើប្រាស់វារយៈពេល3ខែយើងឈប់កន្លះឆ្នាំឬឈប់អីទៅយើងចាប់ដើមបន្តទៅទៀតក៏មិនបញ្ហាដែរបាទវាជួយលាងជាតិខ្លាញ់ខ្លាញ់សរសៃឈាមខ្លាញ់នឹងបេះដូងជួយសម្រួលបេះដូងហើយតែនេះក៏វាជួយឆ្អឹងមួយផ្នែកដែរបាទវាមិនជួយ 100% តែវាជួយឆ្អឹងបានខ្លះដែរបាទអញ្ចឹងដើម្បីថែទាំសុខភាពឲ្យល្អបាទបងប្អូនចាប់ដើមថែសុខភាពពីនេះទៅបាទដើម្បីឲ្យសុខភាពយើងរឹងមាំហើយសុខភាពល្អពេលណាយើងមានសុខភាពល្អហើយយើងរលុយរកបាទពេលណារលុយរកកាក់ហើយបានសល់
ចឹងសុខភាពយើងកាន់តែល្អទៀតគឺធ្វើឲ្យយើងនឹងអឺថាសន្សំលុយបានច្រើនសម្រាប់ពេលទៅយើងចាស់បន្តទៀតបាទប៉ុន្តែប្រសិនបើសុខភាពរបស់យើងខ្សោយរួមផ្សំនឹងការយើងរកលុយអត់សូវបានផងយើងមានបញ្ហាសុខភាពទៀតចឹងធ្វើឲ្យសុខភាពរបស់យើងកាន់តែយ៉ាប់សុខភាពរបស់យើងកាន់តែពិបាកទឹកខាងមុខបាទដូច្នេះអ្វីដែលខ្ញុំពិសោធន៍ទឹកពីរប្រភេទនេះជូនបងប្អូនហើយបាទឃើញបងប្អូននៅតែកំពុះវិញហ៎បាទនេះគឺហៅមានជាតិពុលហ៎បាទជាតិពុលនៅក្នុងទឹកបាទជាតិពុលនៅក្នុងថ្នាំនឹងបាទប្រើទឹកសុទ្ធទឹកបារូម៉ាណេដូចគ្នាបាទមានប្រើទឹកសុទ្ធបាទសន្ទុះប្រើទឹកបារូម៉ាណេដូចគ្នាបាទអញ្ចឹងពីទេបងប្អូននេះក្លុកទៅបាទអស់បាទនេះតែនៅកំពុះបាទថាអញ្ចឹងមានជាតិពុលបាទរាងកាយយើងទេបងប្អូនដែលមានបញ្ហាកោសខ្យល់ហើយកោសសាកោសខ្យល់ញឹកញាប់អាសាឈឺក្បាលរួយកញ្ចឹងកនឹងគឺបងប្អូនប្រើតែចុះបាទឬប្រើវីតាមីន C ក៏បានដែរបាទវាជួយលាងវីតាមីន C គឺវាជួយប្រសាទចិត្តទឹកជាតិពុលក្នុងទឹកអានេះវាជួយលាងជាតិពុលក្នុងរាងកាយយើងបាទហេតុតែនេះបាទអញ្ចឹងខ្ញុំសូមអរគុណបងប្អូនច្រើនបាទហើយបងប្អូនអាចជួយខ្លាជួយ subscribe ផងបាទប្រសិនបងប្អូនចាប់អារម្មណ៍បាទសូមអរគុណជម្រាបលាបាទ